តោះបងប្អូនមកលេងហ្គេមហើយមើលកន្ទុយ receipt របស់ខ្ញុំតើខ្ញុំចំណាយទៅលើអ្វីខ្លះហើយខ្ញុំចំណាយអស់លុយប្រមាណអញ្ចឹងទៅមើលវីដេអូហ្នឹងទាំងអស់គ្នាមុនដំបូងគឺពងមាន់ទឹកក្រូចមួយកដុងទឹកសុទ្ធ 3U ចាបន្ទាប់មកទៀតនេះយ៉ាអ៊ូហ្នឹងគឺ2ចាដោយសារអីខ្ញុំអ្នកចូលចិត្តញ៉ាំហើយក៏ទៅមើលដោះគោចាដោះគោហ្នឹងគឺយកអា non fat ណាយកអាអត់ធាត់ណាអ្នកទាំងអស់គ្នាតបតគឺទៅទិញក្រូចក្រូចហ្នឹងយកក្រូច2ក្រូច2ហ្នឹងអស់20ដុល្លារចាបន្ទាប់មកទៀតទៅទិញអានេះគេហៅថាខ្ញុំអត់ចេះនិយាយទេអាអង់គ្លេសខ្ញុំចេះតែនិយាយ sausage កូនខ្ញុំថា sausage ប៉ុន្តែខ្មែរយើងនិយាយសាច់ក្រកសាច់ក្រកណោះហ្នឹងហើយខ្ញុំយកអាហ្នឹង3ដោយសារកូនកន្លោះកូនកំមុំខ្ញុំចូលចិត្តហើយខ្ញុំក៏ចូលចិត្តដែរបន្ទាប់មកទៅមើលទាទាហ្នឹងយកមួយមួយ26ដុល្លារ1ផោន4ដុល្លារហើយបន្ទាប់មកទៅរើសសាច់គោសាច់គោវារៀងថ្លៃខ្ញុំថាបងបាច់ញ៉ាំទេយើងព្រោះមិនដែលសូវញ៉ាំសាច់ចឹងណាអញ្ចឹងប្តីទៅយកសាច់មាន់នេះឲ្យកូនណាទុកប្រឡាក់ឲ្យកូនព្រោះឲ្យកូនវិចបាយហ៎និយាយទៅទៅរើសក្រូចរើសម្នាស់អីចឹងណាយកមកទុកដាក់តាកប៉ោងប្តីខ្ញុំគាត់ទៅឆរើសប៉មទុកឲ្យកូនអញ្ចឹងទៅព្រោះអីកូនពីរម្នាក់ប៉មមួយព្រោះអីវិចខ្ចប់បាយឲ្យកូនទៅរៀនណាបងប្អូនហើយនៅ Market Basket កន្លែងខ្ញុំរស់នៅនេះណាបងប្អូនគឺលក់សិតតែរបស់ខ្មែរយើងចឹងហ្មងមានម្រះមានតឡាចមានខ្នោមាននិយាយទៅគឺមានសពគ្រប់តែហ្មងខ្មែរយើងមានអីគឺមាននឹងខ្ញីសក្រីស្អីក៏ដោយល្មៀតម្ដេងអីស្អីក៏មានដែរហើយថោកទៀតចានិយាយទៅគឺថោកមែនតើនៅ Exit 7ហ្នឹងទៅពាំងនិយាយទៅស្អីក៏មានដែរបងប្អូនហើយឲ្យតែខ្មែរយើងមានអីគឺមាននឹងចាហើយអញ្ចឹងហើយខែនឹងខែបុណ្យខែទៀនណាអញ្ចឹងទៅគេយកអាគ្រឿងលម្អផ្ទះរបស់គ្រឹះស្មាក់ហ្នឹងមកច្រើនមែនតែនឥឡូវដល់វគ្គខ្ញុំទៅកន្លែងគិតលុយហើយនៅកន្លែងគិតលុយហ្នឹងក៏ជួបអ្នកស្គាល់ហ្នឹងក៏គេសួរនាំអីចឹងទៅហើយខ្ញុំនេះកំពុងតែធ្វើវីដេអូក៏និយាយជាមួយគាត់អញ្ចឹងណាបន្ទាប់មកទៀតប្តីខ្ញុំទៅនិយាយទូរស័ព្ទនៅក្រៅហ្នឹងឥឡូវគាត់ចេញមកហើយខ្ញុំគិតលុយរួចរាល់ហើយពួកយើងក៏យកអីវ៉ាន់មកដាក់ក្តិតឡានរួចរាល់ដែរប្តីខ្ញុំគាត់អូសអាទៀសយកទៅទុកហើយគាត់ចូលមកវិញគាត់ច្រឡំឡានខ្ញុំថាអីឡានខុសគ្នាសោះហេតុអីក៏ទៅច្រឡំកើតគាត់ថាគាត់អត់បានមើលហ្នឹងហើយហើយនិយាយពីថាបើតាមផ្លូវវិញបងប្អូនដូចខ្ញុំនៅលើ snow តកកមួយដែលនេះចឹងគឺថាសងខាងសក្បោះហ្មងហើយវាស៊ីជាមួយនឹងក្រចកដៃខ្ញុំរាប់រៀបរាប់រៀបហ្នឹងគឺមកដល់ផ្ទះបាត់ហើយហើយខ្ញុំគ្រាន់តែមកដល់ផ្ទះហ្នឹងអាឡ័យតែធ្វើវីដេអូអីថតនិយាយញ៉ៃកពុចកពុកអញ្ចឹងទៅយើងជាមនុស្សស្រីមិនបានទៅជួយជូនជួយអីប្តីឯងហើយក៏មកឆែកមើលបងតើអីវ៉ាន់អស់ហ្នឹងវាត្រឹមត្រូវអត់គេគិតលុយយើងលើសអត់អីអត់ចឹងទៅនិយាយទៅគឺថាគេគិតលុយមកត្រូវប៉កចឹងតែម្ដងអាណាដាក់ក្រោមដាក់ក្រោមអាណាដាក់លើដាក់លើចាហើយទៅរៀបផ្លែឈើដាក់ម្នាស់ដាក់អីហ្នឹងសែនតាកប៉ោងសែនលោកយាយលោកតាអីចឹងណាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងចាំជួបគ្នានៅវីដេអូអរគុណ។